បាទស៊ូមគ្រប់ជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមណាស្តាប់នៅក្នុងចំណេះដឹងផ្សេងផ្សេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទស៊ូមជូនព័ត៌មានក្រមចំណងជើងថាញាក់សាច់អ្នកអកញ៉ាលេងនិវត្ត្រាចេញមុខទិញមានហើយលេងទិញឈៀនរហូតដល់ចំនួន បានមុននេះបន្តិចបើយោងតាមប្រពុទ្ធអ្នកអង្គញាលេញឥវត្រាបានប្រកាសដំណឹងមួយដោយសាររំភើបបែបនេះថាការលំបានរបស់កសិករការលំបានរបស់រាជរដ្ឋាភិបាលក៏ដូចជាការលំបានរបស់ខ្ញុំខ្ញុំមានចំណូលខ្ញុំមានជីវភាពល្អក៏ដោយសារតែកសិករនៅរាជរដ្ឋាភិបាលដូច្នេះឲ្យវ័យដែលអាចជួយបាន យើងត្រូវតែជួយគ្នាខ្ញុំនឹងសម្្រាច់ជួយទិញមានឬក៏តង្កែនចំនួន1000តោនដាក់នៅក្នុងផ្សារកសិផលលែងអវត្រាដល់ចំនួនក្នុងតម្លៃខាតដើមហើយខ្ញុំមិនបានខ្ញុំបាទទិញតែពីកសិកអដាំលក្ខណៈគ្រួសារបណ្ណមិនទិញពីក្រុមហ៊ុនឬក៏កសិដ្ឋានធំធំនោះទេ ខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនទាំងអស់គ្នាសតតែមានបំណងចង់ជួយជ្រុំជ្រែងកសិករយើងដែលកំពុងជួបប្រទះនឹងការលំបាកដោយសារបញ្ហា Covid នេះតែជាវិបត្តិទូទាំងពិភពលោកបើសិនជាអាចជួយក្នុងឱកាសខាងមុខនេះបងប្អូនទិញផ្លែមានផងគ្មានអ្នកណាដែល ស្រឡាញ់យើងជាងប្រជាជាតិរបស់យើងទេពាកថាចង់ជួយអ្នកណាក៏អាចនិយាយបានតែមានតែអង្គពីការជួយទេទៅជាការពិតប្រកបបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំ YouTube មេតា Subscribe នឹងឡាយទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា